្មោះថាការពត់ទៅស្មើគ្នានៃខ្យល់ដង្ហើមចូលនិងខ្យល់ដង្ហើមចេញបានដល់ការចូលទៅការចេញមកជាប់តគ្នានោះឯងពាក្យថាពេលខ្យល់ចេញតាមរន្ធច្រមុះទៅខាងក្រៅហើយមិនត្រឡប់ចូលមកខាងក្នុងវិញឬចូលទៅខាងទៅហើយមិនចេញមកវិញលោកពោសំដៅសេចក្តីថាខ្យល់ដង្ហើមតែមួយនោះឯងមានទាំងការចូលនិងការចេញពាក្យនោះក៏បីឃើញថាលោកពោទុកក្នុងន័យផ្សេងគ្នាតែក៏ជាខ្យល់តាមរន្ធច្រមុះដូចគ្នាឈ្មោះថាព្រះអេយ៉ាបតយ៉ាងណាមួយលើសប្រមាណគឺអង្គុយច្រើនហួសឈរច្រើនហួសជាដើមការមិនមាននៃការអង្គុយច្រើនហួសជាដើមនោះឈ្មោះថាការប្រព្រឹត្តទៅស្មើគ្នានៃអេយ៉ាបតទាំងឡាយសក្តីវិបត្តិនៃរាងកាយដែលត្រូវការភាពត្រជាក់គ្រប់សង្កត់បណ្ឌិតក៏បីសំដែងបានតាមរដូវកាលដែលមានព្រិលធ្លាក់ជាដើមនៃដែនមហិសិជាដើមពិតហើយសត្វទាំងឡាយនៅដែនមហិសិជាដើមនោះរាងកាយត្រូវភាពត្រជាក់ទំលាយហើយក៏ដល់នៅការអស់ជីវិតទៅសេចក្តីវិបត្តិនៃរាងកាយតែក្តៅហួសប្រមាណគ្រប់សង្កត់ក៏បីសំដែងរឿងស្ត្រីឈរជន់លើបង្វិចខោអាវនិងបត់ដែលជន់លើបង្វិចហើយស្លាប់ទៅដោយក្តៅរោលក្នុងសមុទ្រខ្សាច់ឈ្មោះថាការប្រព្រឹត្តទៅស្មើគ្នានៃមហាភូតរូបទាំងឡាយបានដល់ការមិនមានការកម្រើករឿងរាងកាយដល់នៅភាពពិការព្រោះការកម្រើកនៃបតវៃធាតជាដើមនឹងមានមកដល់កថាពោលដោយកម្មដ្ឋានខាងមុខពាក្យថាក្នុងកាលគួរគឺក្នុងពេលដែលគួរបរិភោគបានដល់ក្នុងពេលដែលត្រូវសេចក្តីស្រេកឃ្លានជាប់សង្កត់ពាក្យថារកការកំណត់នឹងបានគឺមិនមានការកំណត់ដែលតាក់ទងនឹងពេលវេលាជាដើមក្នុងពាក្យថាវៈវៈឋានังកំណត់នេះលោកបំណងយកការចែកពេលមិនបានបំណងយកការកំណត់ដែលមិនលីគ្នាគឺកំណត់ផ្សេងផ្សេងដូចជាការកំណត់ធាត4និងមិនបានកំណត់យកការសម្រេចចិត្តព្រោះហេតុនោះទើបលោកពោលថាមិនមានការចែកពេលដូច្នេះបាត់ថាអ្នកនិរយៈរេប្រែថាដឹងមិនបានពាក្យថាក្នុងការបន្ទាប់ពីនេះទៅមានថារិបាយថាបាត់ថាបរាំងបានដល់ក្នុងការដតីគឺដតីទៀតបាត់ថាបរាំងនោះជាការសម្រេចការសង្គ្រោះយកទាំងការដែលតិចជាងការដែលតិចជាងអាយុលោកបំណងយកក្នុងទីនេះការដតីព្រោះសត្វទាំងឡាយមិនអាចរស់នៅបានយូរជាងនេះពាក្យថាព្រោះមិនមានការកំណត់បានគឺមិនអាចនឹងពោលបានក្នុងពាក្យថាអពុពេសិជាដើមគប្បីប្រកបកាលស័ព្ទចូលជាតែបត់មួយក្នុងន័យថាអព្យុតកាលេក្នុងកាលជាអព្យុតៈពេសិកាលេក្នុងកាលជាពេសិជាដើមបត់ថាកាលក្នុងពាក្យថាសំបីកាលទាំងនោះក៏ជាវត្ថុគ្មាននិមិត្តលោកបំដងយកពេលវេលាមានពេលព្រឹកជាដើមព្រោះហេតុនោះទើបលោកពោលថាពិតហើយសត្វទាំងឡាយរមែងស្លាប់ក្នុងពេលព្រឹកក៏បានដូច្នេះជាដើមភ្ជាប់សេចក្តីថាអធិវៈទេហេណៈបតិតៈថ្វាងមានរាងកាយដាក់ចុះនៅទីនេះពាក្យថាច្រើនប្រការគឺច្រើនប្រការក្នុងន័យថាអត្តភាពរបស់សត្វទាំងឡាយកើតក្នុងក្រុងបែជាដាក់ចុះនៅជនបទអត្តភាពរបស់សត្វទាំងឡាយកើតក្នុងជនបទបែជាដាក់ចុះនៅក្នុងក្រុងអត្តភាពរបស់សត្វទាំងឡាយកើតក្នុងព្រៃបែជាដាក់ចុះនៅជនបទអត្តភាពរបស់សត្វដែលកើតនៅក្នុងជនបទបែជាដាក់ចុះក្នុងព្រៃដូច្នេះជាដើមបាត់ថាអេថោចុតេនៈប្រែថាសត្វដែលឃ្លាតចាកពីគរ
នេះពីកតិនេះអថាស្មើនឹងអ៊ីម៉ាំងសាំងយោគៈកតិយ៉ាងប្រែថាក្នុងកតិនេះពាក្យថាដោយគោដែលគេចងនឹងបង្គោលស្នឹងដោយឧបមាដោយន័យត្រឹមប៉ុណ្ណេះថាគោដែលគេចងនឹងបង្គោលស្នឹងនឹងដើរផុតពីបង្គោលស្នឹងទៅមិនបានយ៉ាងណាសត្វលោកនឹងផុតពីកតិ5ក៏មិនមានដូច្នេះដែរពាក្យថាច្រើនជាងឬតិចជាងមានន័យថារស់នៅបានច្រើនជាង100ឆ្នាំឬតិចជាងមិនដល់100ឆ្នាំឆ្នាំទី2ក្នុងន័យថា10ឆ្នាំខ្លះ20ឆ្នាំខ្លះជាដើមបទថាកិមនិយោបានដល់ត្រូវទៅដល់អំណាចនៃឧបតិបទថាសម្បរិយណោគឺលោកខាងមុខបទថាហិលេយៈប្រែថាក៏បីមើងងាយគឺមិនលើកសរសើរបទថាណាំងប្រែថាអាយុនោះបទថាសុបោរេសោប្រែថាមនុស្សល្អគឺមនុស្សមានបញ្ញាពាក្យថាក៏បីប្រព្រឹត្តគឺប្រព្រឹត្តទៅសុចរិតព្រោះហេតុនោះទើបត្រង់ត្រាស់ថាដូចមនុស្សដែលមានសិលត្រូវភ្លើងឆេះពាក្យថាដែលឧបមា7បានដល់ប្រដាប់ដែលឧបមា7ដែលមកហើយយ៉ាងនេះថាមនាលព្រៀមទឹកសន្សើមដែលជាប់នៅចុងស្មៅការព្រះអាទិត្យរះឡើងរមែងហូតហែងទៅដល់រហ័សតាំងនៅមិនបានយូរយ៉ាងណាមនាលព្រៀមជីវិតរបស់មនុស្សទាំងឡាយក៏ឧបមាដូចទឹកសន្សើមដូចគ្នាជារបស់តិចតួចរហ័សមានទុកច្រើនមានស្ដីចងៀតចងល់ច្រើនក៏បីពណ៌ត្រូវដោយបញ្ញាទើបធ្វើកុសលប្រព្រឹត្តព្រហ្មចរិយាបុគ្គលដែលកើតមកហើយមិនស្លាប់មិនមានឡើយមនីរព្រាមដំណក់ទឹកភ្លៀងដែលធ្លាក់មកហើយត្រូវទឹកប៉ោងឡើងហើយបែកខ្ចាយទៅវិញភ្លៀមតាំងនៅមិនបានយូរយ៉ាងណាមនីរព្រាមជីវិតរបស់មនុស្សទាំងឡាយក៏ឧបមាដូចព្រួយទឹកដូច្នោះដែរមនីរព្រាមស្នាមកំនុះឈើនៅលើផ្ទៃទឹករមែងលុបទៅដោយរហ័សតាំងនៅមិនបានយូរយ៉ាងណាមនីព្រាមជីវិតរបស់មនុស្សទាំងឡាយក៏ឧបមាដូចកំនុះលើទឹកដូច្នេះដែរមនីព្រាមទឹកដែលហូរមកពីលើភ្នំមានក្រសែហូរត្របាញ់ហូរនាំយកនៅវត្ថុដែលអាចហូរនាំទៅបានខ្សែទឹកនោះនឹងថាឈប់មួយគណៈមួយគ្រាមួយផ្លែតមិនមានឡើយដោយពិតខ្សែទឹកនោះរមែងសំដៅស្រោតទៅតែម្យ៉ាងហូរត្របាញ់ទៅតែម្យ៉ាងយ៉ាងណាមនីព្រាមជីវិតរបស់មនុស្សទាំងឡាយក៏មានឧបមាដូចទឹកហូរមកពីលើភ្នំដូច្នោះដូចគ្នាមនីព្រាមបរោះដែលមានកម្លាំងប្រមូលទឹកមាត់ផ្ដុំនៅចុងអណ្ដាតហើយក៏ស្ដោះចោលដោយមិនលំបាកឡើយយ៉ាងណាមនីព្រាមជីវិតរបស់មនុស្សទាំងឡាយក៏ឧបមាដូចដំណក់ទឹកមាត់ដូច្នោះដូចគ្នាមនីព្រាមបន្ទះសាច់ដែលគេដុតនៅលើបន្ទះដែកដ៏ក្តៅដែលដុតរហូតពេញមួយថ្ងៃរមែងវិនាសទៅយ៉ាងរហ័សតាំងនៅមិនបានយូរយ៉ាងណាមនីលព្រាមជីវិតរបស់មនុស្សទាំងឡាយក៏ឧបមាដូចបន្ទះសាច់ដូច្នោះមនីលព្រាមមេកោដែលត្រូវសម្លាប់ដែលគេនាំទៅកាន់ទីពិឃាតរមែងឈានជើងចូលទៅទីចិត្តពិឃាតចិត្តស្ដីស្លាប់យ៉ាងណាមនីលព្រាមជីវិតរបស់មនុស្សទាំងឡាយក៏មានឧបមាដូចមេកោដែលត្រូវសម្លាប់ដូច្នោះដូចគ្នាជារបស់តិចតួចរហ័សមានទុកច្រើនមានស្ដីជាចងល់ច្រើនក៏បីពាល់ត្រូវបានដោយបញ្ញាទើបគួរធ្វើកុសលប្រព្រឹត្តព្រហ្មចរិយាបុគ្គលដែលកើតមកហើយមិនស្លាប់មិនមានឡើយបទថារតិនិវាងប្រែថាពេលយប់និងពេលថ្ងៃពាក្យថាពាក្យព្រានបណ្ដៃរបស់ព្រះមានពភៈគឺព្រះអវាទរបស់ព្រះសាស្តាជាហេតុនាំមកនៅការសម្រេចអរិយមគ្គពាក្យថា
យើងបានធ្វើកិច្ចទុកច្រើនហើយណោគឺយើងបានធ្វើកិច្ចរបស់បព្វជិតដែលជាប្រយោជន៍ដល់ខ្លួនទុកច្រើនហើយណោបដ្ឋាតតតៈណរੰគឺខណៈនោះបានដល់វេលាត្រឹមប៉ុណ្ណោះមានវេលាដែលបរិភពបិណ្ឌបាត1ពេលជាដើមពាក្យថាបិណ្ឌបាត1ពេលគឺពេលដែលបរិភពបិណ្ឌបាត ល្មមតែញ៉ាំជីវិតឲ្យរស់នៅបានមួយថ្ងៃបដ្ឋាតណੰប្រែថាយូគឺដោយពេលយូបដ្ឋាអវិសាសិសៈយោប្រែថាមិនគួរដាក់ចិត្តការចិត្តនៅមានប៉ុណ្ណោះសត្វទាំងឡាយបានវោហារុថារស់នៅខណៈនៃចិត្តនេះមានតិចតួចព្រោះប្រែប្រួលយ៉ាងរហ័សដោយដែលព្រះមានទុភិកត្រង់ត្រាស់ថាមនុស្សភិក្ខុទាំងឡាយគឺថាគាត់រកមើលឃើញរកមើលមិនឃើញធម៌យ៉ាងណាសំបីមួយដែលប្រែប្រួលរហ័សដូចជាចិត្តនេះឡើយពួកដូច្នោះលោកអាចារ្យនឹងសម្ដែងថាជីវិតរបស់សត្វទាំងឡាយរហ័សមានតិចតួចព្រោះត្រឹមមួយខណៈចិត្តទើបថាដោយបរមត្ថដូច្នេះជាដើមក្នុងពាក្យទាំងឡាយនោះមានសេចក្តីថាការប្រព្រឹត្តទៅនៃជីវិតរបស់សត្វទាំងឡាយដែលត្រង់ត្រាស់ទុកដោយន័យថាអ្នកដែលរស់នៅបានយូរអ្នកនោះរមែងរស់នៅបានខ្ទង់100ឆ្នាំដូច្នេះជាដើមការប្រព្រឹត្តទៅនៃជីវិតនោះត្រង់ត្រាស់ទុកដោយអំណាចបញ្ញត្តិព្រោះមានការបន្តគ្នានៃខណ្ឌជាវិស័យព្រោះហេតុនោះលោកអាចារ្យទើបបដិសេធការប្រព្រឹត្តទៅនៃជីវិតពាក្យថាដោយបរមត្ថដូច្នេះដោយពាក្យថាតិចតួចនេះលោកអាចារ្យបដិសេធខណៈតិចតួចមិនងាយសំបីឧបមាដែលត្រង់ត្រាស់ទុកថាមនុស្សភិក្ខុទាំងឡាយនៃខ្មាន់ធ្នូដែលមានការសិក្សាសតជំនាញបានសិក្សាមានដៃសតជំនាញក្នុងការបាញ់ធ្នូ4នាក់ឈរនៅទិសទាំង4លំដាប់នោះមានបរោះម្នាក់ពោលថាយើងអាចបាញ់យកធ្នូដែលនៃខ្មាន់ធ្នូជំនាញក្នុងការបាញ់ធ្នូ4នាក់បាញ់យកហើយពីទិសទាំង4មិនឲ្យធ្លាក់ដល់ដីយ៉ាងណាមនុស្សភិក្ខុទាំងឡាយភាពរហ័សរបស់បរោះយ៉ាងនោះក្តីភាពរហ័សរបស់ព្រះច័ន្ទនិងព្រះអាទិត្យយ៉ាងណាក្តីភាពរហ័សរបស់ទេវតាដែលស្ទុះទៅខាងមុខព្រះច័ន្ទនិងព្រះអាទិត្យយ៉ាងណាក្តីអាយុសង្ខាររវៃមនុស្សទៅជាងភាពរហ័សរបស់ទេវតាទាំងនោះពិតហើយក្នុងព្រះពុទ្ធវចនៈនោះទ្រង់ត្រាស់ដល់ខណៈនៃជីវិតឥន្ទ្រីមានតិចសំបីខ្សែដែលមុតដូចកំបិតកោចងជាប់សីលៈឬជើងរបស់ពួកទេវបុត្រដែលជាអ្នកមានសក្តីត្រេកអរក្នុងការដើរផ្លូវឬស្ទុះទៅខាងមុខទៅទៅតឹងនិងទៅលើតែខណៈនៃចិត្តនៅតិចជាងណាស់ព្រោះហេតុនោះទើបទ្រង់ត្រាស់ថាចិត្តនេះប្រែប្រួលរហ័សយ៉ាងណាសូម្បីឧបមាក៏មិនអាចធ្វើបានងាយឡើយពាក្យថាខណៈនៃជីវិតគឺខណៈនៃការរស់នៅឈ្មោះថាត្រឹមតែខណៈប្រព្រឹត្តទៅនៃចិត្តមួយដងប៉ុណ្ណោះព្រោះខណៈនៃការរស់នៅដែលបរមត្ថនៃសត្វទាំងឡាយកំណត់ទុកត្រឹមតែការប្រព្រឹត្តនៃចិត្តមួយដងប៉ុណ្ណោះមួយដួងប៉ុណ្ណោះឥឡូវនេះលោកអាចារ្យការនឹងប្រកាសខ្លឹមសារនោះដោយឧបមាទើបពោលថាយៈថានាមៈដូចនេះជាដើមក្នុងបទទាំងឡាយនោះបទថាបវមៈមានឡើងប្រែថាកាលនឹងវិលទៅពាក្យថាមួយខណៈចិត្តគឺមានមួយខណៈចិត្តពាក្យថាកាលចិត្តឌួងនោះរលត់ទៅហើយមានន័យថាសត្វបានរស់នៅហើយដោយខណៈចិត្តឌួងណាប្រព្រឹត្តទៅសំបីឌួងនោះដល់នៅភាពរលត់ទៅហើយគឺបែកធ្លាយហើយក៏ពោលដល់សត្វដែលព្រមព្រៀងដោយខណៈចិត្តឌួងនោះថារលត់ហើយគឺស្លាប់ហើយការនឹងបើកផ្ងារខ្លឹមសារដោយពាក្យពោលហើយនោះឯងដោយព្រះបាលីលោកអាចារ្យទើបពោលថា
ដោយដែលព្រះសារីបុត្រថេរបានពោលទុកដូច្នេះជាដើមដោយពាក្យនោះលោកសម្ដែងថាឈ្មោះថាការរស់នៅដោយបរមត្ថរបស់សត្វទាំងឡាយក្នុងកាលទាំង3រមែងក៏ប្រទៅតកតនៅខណៈចិត្តនោះឯងពាក្យថាជីវិតបានដល់ជីវិតឥន្ទ្រីពាក្យថាសុខនឹងទុក្ខបានដល់សុខវេទនានិងទុក្ខវេទនាតែថាសំបីឧបខាវេទនាក៏តកតនឹងសុខនឹងទុក្ខនិងសុខវេទនានិងទុក្ខវេទនានោះដែរព្រោះជីវេទនាដែលគូប្រាថ្នានិងមិនគូប្រាថ្នាពាក្យថាអត្ថភាពលោកពោលដល់ធម៌ពិសេសលើកលែងជីវិតវេទនានិងសេចក្តីវិញ្ញាណពាក្យថាសត្វគឺមិនលាយជាមួយនឹងខ្លួនឬថាមិនលាយជាមួយនឹងវត្ថុដែលទៀងជាដើមពាក្យថាប្រកបទុកក្នុងចិត្តដួងមួយគឺប្រកបទុកទៅជាមួយចិត្តមួយដួងពាក្យថាខណៈរមែងក៏ប្រទៅយ៉ាងរហ័សគឺខណៈនៃជីវិតជាដើមដែលមានតិចតួចរមែងក៏ប្រទៅយ៉ាងរហ័សព្រោះមានខណៈនៃចិត្តមួយដួងដូចដែលបានពោលហើយពាក្យថាខណ្ឌទាំងឡាយដែលលុតទៅហើយរបស់សត្វទាំងឡាយដែលស្លាប់ទៅហើយមានន័យថាខណ្ឌទាំងឡាយណាដែលអាចពោលបានថាលុតទៅហើយបន្ទាប់ពីចតៈរបស់សត្វដែលចតៈពាក្យថារបស់សត្វដែលនៅរស់នៅក៏ដោយក្នុងប្រវត្តិកាលនេះគឺខណ្ឌដែលលុតទៅហើយព្រោះដល់នៃការបែកធ្លាយរបស់សត្វដែលរស់នៅគឺនៅប្រព្រឹត្តទៅក្នុងប្រវត្តិកាលនេះពាក្យថាខណ្ឌទាំងឡាយនោះដូចគ្នាទាំងអស់គឺខណ្ឌទាំងឡាយនោះទាំងអស់ដូចគ្នាតែម្យ៉ាងតែតើយ៉ាងណាគឺទៅហើយមិនត្រឡប់បន្តវិញបានដល់ទៅប្រាក់ហើយដោយមិនមានវិលត្រឡប់មកបន្តវិញទៀតអត្ថាធិប្បាយថាដូចជាខណ្ឌទាំងឡាយដែលឃ្លាតចាកហើយរមែងមិនវិលត្រឡប់យ៉ាងណាខណ្ឌក្នុងការមុនមុនក៏មិនវិលត្រឡប់មកដូច្នេះដែរព្រោះហេតុនោះជីវិតរបស់សត្វទាំងឡាយទើបមានត្រឹមមួយខណៈចិត្តបត់ថាសត្វលោកមិនឈ្មោះថាកើតក៏ព្រោះមិនទាន់កើតគឺសត្វលោកមិនឈ្មោះថាជាអ្នកកើតហើយគឺជាអ្នកឈ្មោះថាមិនទាន់កើតក៏ព្រោះចិត្តមិនទាន់កើតឡើងឈ្មោះថាកើតហើយគឺជាអ្នកមានជីវិតហើយព្រោះចិត្តកើតឡើងចំពោះមុខគឺកំពុងប្រព្រឹត្តទៅពាក្យថាសត្វលោកឈ្មោះថាសាក់ស្លាប់ក៏ព្រោះការលុតទៅនៃចិត្តមានន័យថាសត្វលោកនេះក៏នឹងឈ្មោះថាស្លាប់ដោយបរមត្ថព្រោះការលុតទៅនៃចិត្តនោះគ្រប់ដួងដូចនឹងចុតតែចិត្តព្រោះចិត្តដែលលុតទៅហើយមិនបានត្រឡប់បន្តវិញទេសូម្បីយ៉ាងនេះក៏ឈ្មោះថាជាបញ្ញត្តិអាស្រ័យបរមត្ថមានន័យថាសន្តានបញ្ញត្តិបញ្ញត្តិអាស្រ័យការបន្តគ្នាដែលជាវិស័យនៃការប្រព្រឹត្តទៅនៃពាក្យនិយាយថានិយៈនេតៈរស់នៅនិយៈបុស័ករស់នៅដូច្នេះជាដើមអាស្រ័យចិត្តដែលតាំងនៅក្នុងទីនោះយ៉ាងណាសន្តានបញ្ញត្តិឈ្មោះថាជាបរមត្ថតេយាគឺដោយបរមត្ថពិតហើយមនុស្សទាំងឡាយតែនិយាយគ្នាថាឈ្មោះនិងកោតៈរមែងមិនចាស់អតញ្ញតរេណៈប្រែថាដោយអាការ8អាការណាមួយពាក្យថាចិត្តបានដល់ចិត្តដែលមានកម្មដ្ឋានជាអារម្មណ៍ពាក្យថាសេពស្និទ្ធគឺរមែងបានភិវៈសេនាសនៈការសេពគឺចម្រើនទើបជាចិត្តមានតែមរណៈជាអារម្មណ៍ប៉ុណ្ណោះដោយតាក់ទងជាមួយនឹងសក្តីរីមីនៅខាងក្រៅហើយអារម្មណ៍តែមួយគត់ព្រោះហេតុនោះលោកអាចារ្យទើបពោលថាសតិមានមរណៈជាអារម្មណ៍រមែងតាំងមាំការបែកធ្លាយរបស់សភិវធម៌ក៏មានកតេជាសភិវធម៌នោះឯងព្រោះហេតុនោះលោកអាចារ្យទើបពោលថាតែព្រោះអារម្មណ៍ជាសភិវធម៌ព្រោះហេតុនោះព្រះមានពភៈទើបត្រាស់ថាមនីភិក្ខុទាំងឡាយចរិយាមរណៈមិនទៀងជាសង្កតៈអាស្រ័យ
កើតឡើងដូចនេះជាដើមពាក្យថាព្រោះអារម្មណ៍ជាទីតាំងនៃសេចក្តីសង្វេគគឺព្រោះធ្វើការសង្វេគចិត្តឲ្យកើតឡើងមានន័យថាមរណៈដែលរលឹកដល់ហើយរមែងនាំមកនៅសេចក្តីសង្វេគដល់ក្រៃលែងឡើងដូចជាភាពវិការជាច្រើនដែលជាប់មហាពុទ្ធទាំងឡាយក្នុងពេលដែលភ្លើងឆេះកាប់ទឹកចំនួនជាដើមឬធាតុ4ក្នុងរាងកាយណាមួយកម្រើកព្រោះហេតុនោះក្នុងអារម្មណ៍នោះភាវនាចិត្តទៅមិនអាចដល់អបណាបានសួរថាបើ